បងប្អូនចឹងសម្រាប់ទូកលងមួយគ្រឿងរបស់វត្តជ្រោយទឹមចាស់នេះគឺបានរួចរាល់ប្រហែលជា95%ឯងគឺក្រុមមេជាងគាត់បានធ្វើការកាប់ដើម្បីឈូសសម្អាតផ្នែកបាតឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចឹងសម្រាប់ពុកម៉ែបងប្អូនដែលមិនបានតាមដានទស្សនាវីដេអូតាំងពីដំបូងទេគឺមិនដឹងទេថាទូកនេះគឺមានការវះពោះនៅផ្នែកបាតពុកម៉ែបងប្អូនតែដល់ក្រុមមេជាងគាត់មានបច្ចេកទេសពោះគាត់បានធ្វើការបំពេញនៅចន្លោះប្រហោងដែលមានការធ្លុះធ្លាយនេះហើយឈូសសម្អាតមើលទៅគឺយើងអត់ដឹងទេបើសិនជាយើងអត់បានតាមដាននោះតែយើងសង្កេតឃើញថាបន្ទាប់ពីបានធ្វើការឈូសសម្អាតហើយគឺសាច់ឈើគឺស្អាតស្អាតម្យ៉ាងដែរពុកម៉ែបងប្អូនទាំងអស់គ្នា មិនដែល ចឹង បាន គឺក្រុមមេជាកំពុងតែធ្វើការញាប់ដៃញាប់ជើងក្នុងការឈូសសម្អាតឯងចឹងបន្ទាប់ពីធ្វើការឈូសសម្អាតបាតរួចគឺក្រុមមេជាយើងគឺបានបាញ់ថ្នាំទ្រនាប់យកតែម្ដងចឹងវាងាយស្រួលមួយយ៉ាងដែរនៅពេលដែលយើងឈូសសម្អាតផ្នែកបាតរួចយើងបាញ់ថ្នាំទ្រនាប់ពីក្រៅអញ្ចឹងតន់នៅពេលដែលកាត់ហ្នឹងគឺយើងបាញ់ឲ្យហើយទៅវាងាយស្រួលអញ្ចឹងបន្ទាប់ពីយើងធ្វើ កំឡោ ការ ះក្រមុំ ឆ្ងាឡើងវិញចាប់យើងបាញ់ថ្នាំទ្រនាប់ផ្នែកខាងក្នុងបន្តទៀតណាពុក ម្ដ ម៉ែបងប្អូន ងម្ដង អញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្ណឹងទេ ចឹងឯងគ្មានទេ admin សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយសូមពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច like ជួយ share និងជួយ follow page នៅពួកខ្មែរម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីៗបន្តបន្តទៀតណាពុកម៉ែបងប្អូនអញ្ចឹង admin សូមអរគុណសូមជម្រាបលា ក្របីសំលេងលាន់លឺឡើងពេញភូមិ។